OK ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការធ្វើតម្រុយឆ្នោតខ្មែរណាបងប្អូនបាទហ្នឹងហើយនៅក្នុងថ្ងៃហ្នឹងដែរបាទថ្ងៃទី27ខែ3ឆ្នាំ2025ណាបងប្អូនបាទហ្នឹងហើយសម្រាប់តម្រុយបាទលេខ free បាទនៅក្នុងថ្ងៃហ្នឹងដែរបាទគឺខ្ញុំរៀបចំចែកជូនបងប្អូនយើងបាទរួចរាល់អស់ហើយបាទតមកនេះចូលដល់តម្រុយថ្ងៃថ្មីយើងបាទបងប្អូនយើងចូលទស្សនាវីដេអូហ្នឹងហើយកុំភ្លេចជួយចុច like ហើយចុចជាវបានច្រើនច្រើនទាំងអស់គ្នាផងណាបងប្អូនបាទហ្នឹងហើយដើម្បីធ្វើការតាមដានការធ្វើតម្រុយឆ្នោតខ្មែរចែកជូនបងប្អូនយើងបាទថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយក៏អធិស្ឋានបងប្អូនបាទការពីម្សិលមិញហើយនិងម្សិលមួយថ្ងៃបាទអត់បានធ្វើតម្រុយជូនបងប្អូនទេបាទដោយសារឡៃរវល់បងប្អូនបាទថ្ងៃហ្នឹងចាប់ផ្ដើមធ្វើជូនបងប្អូនយើងវិញហើយបាទតោះឥឡូវកុំឲ្យខាតពេលយូរបាទយើងចូលមកមើលសម្រាប់តម្រុយថ្ងៃថ្មីតែម្ដងទៅបាទតោះសម្រាប់លេខ VIP អូខ្ទង់បាទយើងមានសម្រាប់លេខអូអូខ្ទង់9ហើយនៅខ្ទង់ចិត្តណាបងប្អូនបាទសម្រាប់ប៉ុស្តិ៍វិញយើងលេខ A B C ហើយនិង D បងប្អូនបាទតោះសម្រាប់លេខអូខ្ទង់បាទយើងមានអូខ្ទង់9ហើយនិងខ្ទង់ចិត្តណាបងប្អូនបាទខ្ទង់9ខ្ទង់ចិត្តមានភាគរយខ្ពស់មែនទែនណាយកទៅអូផ្សងសំណាងដល់គ្នាបានណាបាទតោះឥឡូវយើងចូលមកមើលលេខបន្តសម្រាប់លេខតូចបាទក្របត្រេងខ្ទង់9យើងមាន96ហើយនឹង97បងប្អូនបាទសម្រាប់ក្របត្រេងខ្ទង់ចិត្តយើងមាន74ហើយនឹង75ណាបងប្អូនបាទតោះសម្រាប់ក្របត្រេងបាទគឺយើងមានតែប៉ុណ្ណឹងឥឡូវយើងចូលមកមើល3លេខសម្រាប់លេខធំលេខធំយើងមាន745 967ហើយ3លេខចុងក្រោយយើងមាន623បងប្អូនបាទតោះសម្រាប់តម្រុយឆ្នោតខ្មែរបាទនៅក្នុងថ្ងៃនឹងដែរគឺមានតែប៉ុណ្្នឹងទេបងប្អូនយក2លេខក៏ដូចជា3លេខយកទៅធ្វើការផ្សងសំណាងទៅកុំភ្លេចគុណត្រឡប់ផងណាបងប្អូនបាទស្រឡាញ់លេខមួយណាបងប្អូនយើងឲ្យរើសលេខមួយហ្នឹងយកទៅផ្សងសំណាងដល់គ្នាបានណាបាទតោះចាតម្រុយនៅក្នុងថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតអរគុណច្រើនបាយបាយជម្រាបលាបងប្អូនទាំងអស់គ្នាបាទ។